សួស្ដីបងប្អូនទស្សនិកជនដែលចូលចិត្តតាមដាននៃព័ត៌មានជារៀងរាល់ថ្ងៃបាទចឹងនេះគឺជារូបភាពកញ្ញាទឹមរដ្ឋានិងគូស្នេហ៍ដែលបានផុសនៅក្នុង Instagram ជាមួយគ្នាដ៏មានភាពផ្អែមល្ហែមដែលធ្វើអ្នកទស្សនាគឺមានការងឿងឆ្ងល់ជាមួយនឹងគូស្នេហ៍មួយគូនេះបាទព្រមពេញតារាសម្ដែងនិងតារាបង្ហាញម៉ូដរឿង Swell Sexy កញ្ញាទឹមរដ្ឋាបានរឹតចំណងស្នេហ៍យ៉ាងតឹងណែនជាមួយកំឡោះបរទេសលោកChovani Anthony សញ្ជាតិអាមេរិកអស់រយៈពេលជាយូរណាស់មកហើយជាស្ដែងកញ្ញាទឹមរដ្ឋានិងគូស្នេហ៍ក៏តែងតែបានបង្ហាញភាពរីករាយជាមួយនឹងផ្អែមល្ហែមជាមួយនឹងគូស្នេហ៍តាមរយៈបណ្ដាញទំនាក់ទំនង Facebook ជារឿយៗប៉ុន្តែអ្នកទាំងពីរក៏មិនទាន់បានបង្ហើបពីរឿងរៀបអភិភាពនិងរៀបចំធ្វើឡើងនៅពេលណានោះដែរហើយការពីថ្មីថ្មីនេះកន្លងទៅនៅលើបណ្ដាញ Instagram របស់តារាស្រីរៀងខ្ពស់រូបនេះក៏បានបង្ហាញនៅរូបភាពជាមួយនឹងគូស្នេហ៍នៅក្នុងខុនដូរបស់ខ្លួនព្រមជាមួយនឹង caption ដូចជា birthday of the out you the place ថ្ងៃដំបូងនៅកន្លែងថ្មីរបស់យើងបាទអញ្ចឹងកញ្ញាបានសរសេរអញ្ចឹងតើតារាសម្ដែងស្រីចាស់រៀងកញ្ញាទឹមរដ្ឋាគូស្នេហ៍ជាតិអាមេរិករូបនេះរស់នៅក្នុងខុនដូជាមួយគ្នាឬយ៉ាងណាបានជាកញ្ញាផុសរូបដូចនេះបាទអញ្ចឹងនេះគឺជាធ្វើឲ្យមហាជនមានការងើយឆ្ងល់ជាមួយអ្នកទាំងពីរពីព្រោះអ្នកទាំងពីរមិនទាន់រៀបអភិភិយានៅឡើយទេហើយអ្វីក៏នៅជាមួយគ្នាបាទអញ្ចឹងនេះគឺជាករណីដែលមហាជនឆ្ងល់អ្នកទាំងពីរខ្លាំងណាស់តើជាគូអនាគតទៅថ្ងៃអនាគតមែនឬបាទអញ្ចឹងបងប្អូនអាចទស្សនាមើលនៃរូបភាពបាទអញ្ចឹងអ្នកទាំងពីរប្រតិសមគ្នាមែនឬទេបាទបាទអញ្ចឹងខ្ញុំសូមបញ្ចប់រឿងកញ្ញាទឹមរដ្ឋាជាមួយនឹងគូស្នេហ៍ដែលបានផុសក្នុង Instagram និងបណ្ដាញសង្គម Facebook បាទសូមបញ្ចប់ត្រឹមនេះមកនុកនបញ្ញរិទ្ធឯនេះវិញបាទអញ្ចឹងកាន់តែបាទអាយុកាន់តែច្រើនណាមុខកាន់តែក្មេងទៅក្មេងទៅបាទអញ្ចឹងមិនងាយចាស់មែនបាទព្រមពេញតារាចម្រៀងចាស់ភាសាដែលរស់នៅទ្រនំហងមាសអស់ជាច្រើនឆ្នាំលោកនបញ្ញរិទ្ធក៏បានសាងស្នាដៃមិនតិចទេក្នុងវិស័យសិល្បៈមួយនេះលោកមានវ័យក្បែរ40ឆ្នាំហើយក្តីតែរូបរាងនិងសម្រស់របស់លោកដូចជាមិនប្រែប្រួលទៅណាសោះអ្វីដែលកាន់តែប្លែកពេកនោះថ្មីៗនេះម្ចាស់បតសង្សារលេងលេងរូបនេះបានបដូរស្ទីលថ្មីបែបយុវវ័យដែលមើលទៅកាន់តែទាក់ទាញថែមទាំងក្មេងជាងវ័យទ្វេដងឯណោះទៀតបាននេះគឺស្ទីលរបស់នបញ្ញរិទ្ធបាទមើលទៅគឺពិតជាវ័យក្មេងជាមួយនឹងការតបតែងបែបយុវវ័យសម័យថ្មីបាទបងប្អូនបានស្គាល់ជាមួយនឹងនបញ្ញរិទ្ធហើយគឺគាត់អាយុមិនតិចទេបាទជិត40ហើយតែសម្រស់វិញគឺដូចក្មេងតែអាយុ18ឆ្នាំ19ឆ្នាំអញ្ចឹងបាទបាទអញ្ចឹងខ្ញុំសូមបញ្ចប់រឿងនបញ្ញរិទ្ធបាទគឺកាន់តែក្មេងស្អាតស្អាតជាងនៅពីមុនតែឆ្ងាយណាស់បាទអញ្ចឹងរីករាយទស្សនានៅវីដេអូថ្មីៗក្រោយទៀតបាទចូលរួម Like Subscribe ដើម្បីទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទសូមបញ្ចប់